ៅបាត់ដំបងសន្សំលុយធ្វើផ្ទះធ្វើសំបែងទិញម៉ូតូទិញអីជួលនៅពុកម្ដាយដែលដើមឡើយអត់ទាន់ចុះហាត់បដាលអត់មានផ្ទះទេបាទបើសំខាន់ផ្ទះមានអីហើយសំខាន់ការប្រពន្ធលុយខ្លួនឯងបាទលុយខ្លួនឯងទៀតទំការហើយខែមុននេះបាទអើទំខែមុននេះទំខែមុនហ្នឹងអឺចាំមើលជង្គង់មិនណាទេថ្ងៃហ្នឹងចាំមើលជង្គង់ក៏មិនទៅចុះបាទអីទេគាត់ដកលីហាត់បានព្រោះគាត់កីឡាករអញ្ចឹងគាត់ដឹងខ្លួនឯងថាត្រូវហាត់ប្រមាណត្រូវអដែងណែណែអឺណែប្រមាណបាទបាទអោបងបងនៅខាងឆ្វេងដៃនោះគាត់ថាគាត់ពេញចិត្តទៅលើបកគោខៀវខ្ញុំឆ្លាញ់បកគោខៀវត្រៀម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 ប្រុងព្រៀបប្រកួតប្រដាល់គុនខ្មែរគូមិត្តភាពអន្តរជាតិកម្ពុជាថៃទឹកទី1 round 1រីងើរបស់យើងលើកសញ្ញាទឹក1ចាប់ផ្ដើមបង្កលក្រហមហ៊ីមសេរីហើយនឹងបង្កលខៀវមឿងអូបុនបាទមើលទៅដូចហ៊ីមសេរីនេះរៀងទាបជាងអូបុនបន្តិចបាទចាញ់កំពួរបន្តិចកំពួរបន្តិចប៉ុន្តែកំពួរប៉ុណ្ណឹងសេរីថាមិនជាបញ្ហាទេមិនជារវៃមិនជារវៃហូបបានទាំងអស់បើសិនជាអាចហូបបានបាទអត់ឆ្វេងមកដៃស្វាគមន៍សំលេងចាស់ដៃដើមទឹកអ្នកក្រុមតវិញយ៉ាបាឆោតផងកិច្ចផងខាងគេក៏មិនស្គាល់ខាងយើងខាងយើងក៏មិនស្គាល់ខាងគេអញ្ចឹងគឺត្រូវការពេលវេលាដើម្បីស្ទាបស្ទង់គ្នាមិនអញ្ចឹងឯងលោកនេះគីបាទយើងចូលវាយឆៅឆៅពេកយើងអត់ដឹងក្បាច់ទេអត់ដឹងទេបាទបាទមកឈប់នឹងហានិភ័យហានិភ័យខ្ពស់ព្រោះអាវុធធ្ងន់ធ្ងរដូចគ្នាបាទអត់ធ្លាប់បានឃើញតាមវីដេអូអីក៏រៀងគ្រាន់ដែរបាទតែអត់ដែរបានឃើញសោះអញ្ចឹងក្បាលអេយ៉ាចាប់ដើមស្ទាបស្ទងណាមើលជ្រីកន្លែងណារឹងកន្លែងណាស្ទាបហើយជន្ទល់ត្រមេជរបស់ហឹមសេរីអមាញ់មែនអាយយកាប់តឡាតអានេះមិនកាប់តឡាតទេចូលលក្ខណៈកាប់ដើមភេកទេមិនអញ្ចឹងសំខាន់ឲ្យតែអាវុធមុតឲ្យតែអាវុធមុតបើឲ្យតែក្បិតមុតតែមិនទេហឹមសេរីនេះគាត់អុយអូយណែចូលមកធ្វើអីអត់ចូលចិត្តទេមកទៀតហើយបើគេអាចគេខ្ពស់ជាងមួយចេញដៃមួយចេញជើងជើងរបស់អ៊ំបុនដៃរបស់សេរីនេះទៅអុយអូយកន្លែងហ្នឹងឯងខ្ញុំធ្លាប់មានបាត់ពិសោធន៍ធ្ងន់ណាស់បាទណឹងអាមួយជើងអំបាញ់មិញនឹងឲ្យតែខ្ញុំចាំមិនភ្លេចក្នុងឆាតជីវិតបាទឆ្នាំណាក៏នៅលោករិទ្ធីដែលរបួសបាក់ផ្លូវឆ្នាំ2000បាទឆ្នាំ2000អូឆ្នាំ2000បាទក្បាច់ក្បាញ់មិញនឹងឲ្យបាទបាទអឺចន្ទល់មួយមើទល់ភ្នំមួយក្បាច់ភ្នំសកត់លើអីយ៉ាក្បាច់នេះគេហៅថាហនុមានទល់បាទហនុមានទល់ភ្នំចិត្តត្រូវបានបញ្ចប់ហើយហឹមសេរីញាក់មួយតែត្រូវបានអូបុនធាក់ទល់សងមកវិញទប់ជាប់តែម្ដងឈរញាក់ញាក់ញាក់
ឹមដៃ1 2អីយ៉ូយកណ្ដាប់ដៃសព្រះរៀមរង្វង់ព្រះច័ន្ទរបស់ភូមិអត់បានទេចូលមិនដល់ណែរង្វង់ព្រះច័ន្ទទៀតគេហៅថារន្ទះជើងអត់បានការព្រោះទាត់មិនត្រូវដៃឆ្វេងតើចូលណែពួកអារម្មណ៍ចាញ់ពីពុំតែមួយប៉ុន្តែកពុះកពោរកគ្នាណាគេលោកគាត់អាសាមើលប្រាំងមើលដើរកាត់ចឹងណាគូមិត្តភាពអន្តរជាតិកម្ពុជាថៃបាទអរគុណជាថ្មីដល់បងប្អូនសង្កសៃ ISI ផាបងកុំភ្លេចបងប្អូនអត្រូវការសង្កសៃគឺ ISI ផាមានលក់នៅទូទាំងប្រទេសបាទតរោនៅដេប៉ូលូដែកដេប៉ូចាយចាយសម្រាប់សំណង់ដល់នឹងមានផលិតផលបងក្រុមហ៊ុន ISI Steel ពេញនិយមមែនតើបាទទឹកទី2គូមិត្តភាពអន្តរជាតិត្រូវជាគូទី3នៅក្នុងសប្តាហ៍នេះសេរីហើយនឹងមឿងឧបុនបានសៀបស្ទងគ្នាអស់ហើយឥឡូវដល់វគ្គចាប់ដើមវាយយោវាយយោយោបន្ទូទឹកមួយក៏គេឲ្យបន្ទូដែរមិនមែនថាមិនឲ្យទេបន្ទូបីសៀបស្ទងក៏ដោយបាទខ្ញុំចាំមិនភ្លេចទេឧបុននេះធ្លាប់ចាញ់ខំខំក្លានាងបាទឧបុននេះក្លានាងក៏ខ្លាំងក្លានាងបាទក្លានាងបើមកវាយនៅ PNN អាសាជោគជ័យច្រើនតែឈ្នះសន្លប់ទៀតបាទអុយយោយនេះណែនេះណែដៃហើយថែមជើងជើងហើយថែមដៃកណ្ដាប់ដៃរបស់ឧបុនតើចូល ISI ផាម ISI ផាមចឹងលុយចឹងអាអ្នកណាចេញអីមុនគំរៀងចេញជើងដៃជើងសងដៃដៃដៃមួយពីរជើងមិនចូលចូលចាប់បានហើយអីយយឧបុនដៃវែងតែវាយមិនត្រូវដោយសារគំរៀងគេចផុតគាត់សងមកវិញដៃរកាប់ចន្ទោរំលំដើមតែកាប់មិនបានទេមួយនេះហើយអាយ៉ារំកើដើមបន្តិចគាត់ជើងរត់ដៃរបស់កំរៀងគាត់ជើងក្រោមមួយពីរជង្គង់របស់ឧបុនជង្គង់របស់ឧបុនជង្គង់របស់ឧបុនជង្គង់របស់កំរៀងអេអីវាយអីតាឯងដាក់ទៀតទៅជង្គង់របស់កំរៀងជង្គង់របស់ឧបុនអាយូយ៉ាមានទៅមានមកតើពេលកាច់គ្នាទៅលោករាជីទៅមកទៅមកមិនវាយតាឯងណាបើមិនជង្គង់គៀវគេចេះបាននាងក្រាន់ជាងតិចបាទបាទច្រើនជាងហាក់ទល់មួយហាក់ទល់មួយទៀតកាប់ជើងក្រោមទាត់មួយសងទៅវិញរបស់កំរៀងកែងរបស់កំរៀងមកដល់រាច់កាប់ជើងក្រោមឧបុនហាក់ទល់របស់ឧបុនសងដៃចេញជើងណែឲ្យវាអញ្ចឹងមើលដៃរបស់កំរៀងជង្គង់ទៅមកចាប់ការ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 ជង្គង់របស់អូយមួយទៅមួយមកអូយអាយអូយអាយ៉ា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 កំរៀងអើយកំរៀងអើយអ៊ុំប៉ុនណ៎ណែអាយ៉ាពោះពោះឡើងក្រហមរៀងខ្លួនណាលោកតាគីបាទអស់សរសើរចាប់កាច់ជង្គង់ឡើងល្អល្អទាំងខៀវទាំងក្រហមដូចគ្នាមកដូចគ្នាអាយ៉ាដៃឆ្វេងរបស់កំរៀងកាប់ជើងក្រោមទាត់សងមកវិញកែងរបស់កំរៀងប្រខ័នពូសិលារបស់កំរៀងកណ្ដាប់ដៃសព្រះរៀមចេញមិនរួចធាក់ទល់
ម៉ាត់ចូលក្បាលពួរមួយដៃរបស់ឧបុនកាត់មកវិញដែរដែលជាប់បារះដៃម៉ាត់លើអីយូយព្រះវិញហ៊ីមសេរីបង្គោលក្រហមហើយនឹងមឿងឧបុនបង្គោលខៀវអរគុណជាថ្មីដល់ផលិតផលសង្កសី ISI ផាមមកបងប្អូនដល់គុណខ្មែរគូមិត្តភាពអន្តរជាតិផលិតផលសង្កសីគឺ ISI ផាមជាជំរឿនទី1របស់បងប្អូនមានលក់នៅទូទាំងប្រទេសបាទមានការធានាជូន10ឆ្នាំពីក្រុមហ៊ុន ISI Steel បាទទឹកទី3ហ៊ីមសេរីបង្គោលក្រហមជាមួយនឹងមឿងឧបុនកាន់តែក្តៅស្រុកជារៀងខ្លួនម៉ាស៊ីនកាន់តែដំណើរការល្អឡើងល្អឡើងនេះពេញកម្លាំងហើយទឹកនេះម៉ាស៊ីនកាន់តែក្តៅហ៎ក្តៅហ្នឹងគឺថាក្តៅមិនល្មមប្រើការហ្មងមែនក្តៅល្មមល្មមទេអត់ព័ន្ធក្តៅជ្រុលទេអីយ៉ូហូយប្រយ័ត្នផងតាសេរីគ្នាសំការហើយអត់ចាប់បបែកឡៃហ្នឹងទៀតអើអាដិតគ្នាមកទៅវិញផងអត់ឡើយនាងកំពុងសំងំសម្រាកយកកម្លាំងអូហូយចង់កាប់គល់ឬជួយមេឃអាដៃរបស់សេរីជើងរបស់បាទអីអើយមួយដៃប៉ាំងខ្ទាតតែម្ដងនេះសងមកវិញកែងរបស់សេរីជើងរបស់អ៊ុំប៊ុនអូខ្លួនរបស់អ៊ុំប៊ុននេះក៏ហំងាំងត្មងជើងរបស់សេរីដៃរបស់អ៊ុំប៊ុនហាជើងជងរបស់សេរីជើងជងអ៊ុំប៊ុនមួយទៅមួយមកអ៊ុំប៊ុនសេរីសេរីសេរីអើយកណ្ដាប់ដៃអត់ចូលទេកណ្ដាប់ដៃរបស់អ៊ុំប៊ុនវិញអីអើយបច្ចេកទេសបច្ចេកទេសសេរីខ្ពស់មែនទែនបាទបង្គោលខៀវចាប់ដើមលើកជើងទាស់ណាលោកនិកីពេលឡាមអីយ៉ាយ៉ាយ៉ាតុនជើងសេរីមិនទាន់ហ៊ានថាណាទេមិនថាដៃសេរីចូលបានច្រើនដៃរបស់អ៊ុំប៊ុនក៏មិនអត់ចូលដែរចូលលើតែគ្នាជង្គង់ជង្គង់ជង្គង់ទៅឲ្យមិននៅនៅឯកតីទៅឯកណៃទៅរេអាសួរតែឈឺរេអើយអើយសេរីអើយសេរីអើយអូចូលពេញពេញល្អណាស់ជង្គង់បើហ៊ីមសេរីណែមឿងអ៊ុំប៊ុននេះរៀងធូរដែរ67 8 8 បន្ត1នាទីចុងក្រោយអ្នក1អីអើយអីកែងរបស់សេរីជង្គង់របស់សេរីអីជង្គង់របស់សេរីអាយ៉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 ាអ្នកទូល1ឆ្លងផុតទឹកនឹងទេបើដៃអីអើយជង្គង់របស់សេរីជង្គង់របស់សេរីជង្គង់របស់សេរីOh. 4 5 6 7 6 8 your game 7 yo continue បាទលោកលីគីបាទថាសេរីដឹងចំណុចខ្សោយណាដឹងហើយដំបងរៀងក្រន់ណាស់មើងអបុនពេលចាប់កាច់ដំបងឡើងជង្គង់ដំបងរៀងចាញ់បានក្រន់ដល់ពេលបាយ៉ាត់ដល់ថាសេរីសម្រុកយកសម្រុកយកអូអីយ៉ា
បាទនេះនេះឲ្យទឹកចេញក្រៅ second out ពោះទឹកគេធន់ណាស់បើសិនខ្ញុំមកបែកយូរហើយបាទប្រដាល់គុណខ្មែរសារគុណភាពអន្តរជាតិមែនតើទៅបីជិះទឹមការឲ្យថ្មីថ្មោតែកម្លាំងនេះវិញណាចាក់ស្រួយស្រួយល្អណាស់កម្លាំងចិត្តគេមានចិត្តឥឡូវនៅសល់ទឹក4ទឹក5ទៀតបើសិនជាផ្ដួលដៃគូឲ្យសន្លប់បាន400,000បន្ថែមពី ISI ទៀតអូអេមហួរឲ្យមិញទូជនទឹមឲ្យ100,000ដឹងសេរីឯងបាទណាវាយល្អបាទពេញចិត្តពេញចិត្តនេះអាកអេណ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 េហេញ៉ាមើងអបុនទឹក3កន្លងទៅអស់នាទីល្មមអស់ម៉មបាទអញ្ញាដល់រាប់2ដងហើយរាប់2ដងមិញចង់ទឹកមិញហ្នឹងគឺថាគាត់រៀបអស់ហើយបាទបើបើនៅទឹកអត់ងើបទេបាទតែអស់ទឹកងើបរយទៅបាទតែជាការតស៊ូមិនដែរបាទសេរីដាញ់ចូលវាយកន្លែងដែលគេកំពុងឈឺហ្នឹងទៅបាទមកវាយគេលេងខូចគេវាយតែកន្លែងដែលដែរអេជើងរបស់សេរីអីយយចូលជើងក្រោមចុងគុំទៀតឡើយអាដើរចូលពីសេរីអ្នកតូចដើរចូលវាយអ្នកវែងអាច្រឡំអ្នកទាបវាយអ្នកពោះគាត់ទៅទាត់មកដៃ1 2ចូលក្បាលពោះអុពុនលែងសូវហ៊ានចូលហើយថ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 យអាយថយហើយទាត់ជើងក្រោមអូយនេះហើយក្បាច់មួយលៀនរៀលពីលោកគ្រូថៃអ៊ូកាប់គល់រញ្ជួយម៉េចរលំក្រែងម្ដងលំក្រាំងវាសាលទេបាទអាយ៉ាដៃ1 2ពេញរបស់សេរីជុំអីអូយវាដាក់ចង្គង់វែងទៅផត់ខ្លួនឯងបាទផាសទៅផកផ្លែដូងចាំបានហើយណាទៀតហើយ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 ចង្គង់សេរីមួយចង្គង់សងមួយមួយចង្គង់3ចង្គង់សងវិញ4ចង្គង់ណាតែលោករីគីធីមសេរីតាំងពីកាលហើយដល់កាន់តែប្រកែឡាំមិនទេកែឡាំមកសង្ស័យនៅនោះហាត់រៀនចាប់បានច្រើនបាទបាទទោះជាគាត់ទៅមកាហើយថ្មីថ្មីមែនប៉ុន្តែការបង្ហាត់របស់គាត់នៅតែបន្តខំប្រឹងព្រោះឥឡូវនេះឱកាសមានហើយបាទនៅខ្វះតែសមត្ថភាពទេបាទបាទអញ្ចឹងលុយមានច្រើនឲ្យតែយើងមានសមត្ថភាពគ្រប់គ្រាន់ឱកាសនៅសមត្ថភាពត្រូវដើរទៅមុខគ្នាបាទត្រូវដើរទៅមុខគ្នាដៃចូលក្បាលពោះដៃចូលក្បាលពោះអាយ៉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 ាអាមួយទៀតអានៅសាលម៉ានីទីចុងក្រោយសេរីធ្វើបានទេ400,000រៀលបន្ថែមអីយ៉ាសេរីអើយ400,000រៀលបន្ថែមណាអូនគាត់ជើងក្រោមមាត់ចូលបាពោះបាទអ៊ុបុនលែងឲ្យចាប់ហើយបាទអ៊ុបុនលែងឲ្យសេរីចាប់ហើយព្រោះចង្គង់សេរីធ្ងន់ជាងតៃ1 2អីយយធាក់ទូលរបស់អ៊ុបុនធាក់ទៅធាក់មកដៃឆ្វេងដៃស្ដាំរបស់សេរីទាត់ជើងមួយសងមកវិញសងមួយចូលពោះហឹមសេរីហឹមហឹមហឹមបួនផាមអាយស្អាយផាមបើផលិតឡើងដោយបច្ចេកវិទ្យាទំនើបរបស់ជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2015ស្រាប់អលុយមញោម 55% សង្កសី 45% មាន5សន្ទប់ការពារនិងធានាជូន10ឆ្នាំពីក្រុមហ៊ុន ISI Steel
ាទឹកផ្ដាច់ព្រាត់នេះឱកាសចុងក្រោយរបស់សេរីកាយក40,000 PSI បើសិនជាទួលឲ្យសន្លប់ហ្នឹងមែនមើលដូចជាផុតមកទឹកបាត់ហើយស្ដាយជាងគេទឹក3ដល់នាទីល្មមមកថាសល់ធំកន្លះនាទីឲ្យទៀតដល់ទៅហើយបាន40,000ទេបើឥឡូវនេះគីឡូដល់ទឹកទី5ហើយតែសេរីនៅរំខោនដែរទេបាទសេរីនេះចង់បាន40,000រៀលបន្ថែមណែអាយ៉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 ាអាយ៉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 ាបាទសម្រាប់ឧបុននេះលែងឲ្យសេរីចាប់ហើយបាទលែងចាប់ជង្គង់ជាមួយហើយគេលែងហ៊ានចូលឲ្យចាប់ហើយបាទអេបើទៅជាអ្នកខ្ពស់លែងឲ្យអ្នកទៀបចាប់ជង្គង់វិញណាធាក់មួយអាយយអាយយកណ្ដាប់ដៃនេះពេញណាស់ណែនអាយយបាសេរៃអាដៃទៀតដៃរបស់សេរៃទៀតណែអាសេរៃម្នាក់ឯងហ្នឹងអូបុននេះចងដៃចងជើងនេះអីបាទអាដើរចូលទៀត1-2របស់សេរៃអីយ៉ាអាពីណាចាញ់មុនមើលអត់ឃើញអាសេរៃវិញហើយបាំងមិញធាក់ទល់មួយសងមកវិញកណ្ដាប់ដៃរបស់1-2របស់ឧបុនអា1-2របស់សេរីនេះច្រឡំឧបុន1-2របស់សេរីនេះទាត់របស់សេរីចាប់ជើងបានហើយណែណែវាយកណ្ដាលមុខឥឡូវវាយអត់បានបាទ1នាទីជាងចុងក្រោយបាទទាត់មួយហើយណែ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 ប្រខាន់ពូសាឡាបាទមើលទៅឱកាសហឹងដើម្បីយកខ្សែសម្បត្តិបានបែអស់ហើយព្រោះទី1ស្រីយើងក៏រៀងធ្លាក់កម្លាំងតែដែរហើយទី2ខាងគេគេសម្រួលស្មារតីបានរៀងក្រាន់ហើយជាកិច្ចលែងឲ្យចាប់ទៀតបាទគេលែងបាទតែណាតម្លៃខ្លួនដល់ភីនឹងប្រោជួយស្រីនឹងក៏ច្រើនដែរបាទមើលទៅមុននាទីចុងក្រោយនេះធំស្រីអត់បាន100ថែមទេអត់បាន400,000រៀលបន្ថែមពី ISI ទីបាទចាំឱកាសក្រោយទៀតឱកាសក្រោយទៀតបីល្អល្អចឹងមិនខ្វះសង្វៀនតែចាំឲ្យប្រកួតទេបាទប៉ុន្តែតម្លៃខ្លួនអ្នកសាច់ណាបាទតម្លៃខ្លួន PNN ឲ្យឡើងអាដេណែមកពេញចិត្ត7500ហ្នឹងឯង400បាទ400ឯងបាទអេបើមិនដឹងច្បាស់ទេបាទតែដឹងតាផាប្រហែលហ្នឹងបាទតែលោកប្រគុណល្អអញ្ចឹងក៏លោកសំណប់គាត់មានបុណ្យទៅឲ្យបន្ថែមណាបាទតែបើប៉ុណ្ណេះឲ្យគាត់ថាបន្ទូឆ្នាំដាច់ហើយដាច់ហើយយើងនិយាយចឹងមកបើតែយើងមិនមែនតែលើកដៃទេបើលើកយ៉ាងដាលទេបាទបងប្អូនទស្សនិកជនដែលកំពុងតាមដានទស្សនានៅកម្មវិធីការប្រកួតរបស់យើងនេះគឺថា ISI តែងតែរៀបចំកម្មវិធីការប្រកួត ISI តែងតែលើកទឹកចិត្តដល់កីឡាករគ្រប់បណ្ដាក្លឹបទាំងអស់ឲ្យតែធ្វើការប្រកួតអស់ពីកម្លាំងកាយចិត្តគូនេះបាទបើមិនឈ្នះចាញ់ដោយសន្លប់ទេក៏បានម្នាក់100,000ពី ISI ដែរ ISI បាទអត់និយាយទៅអត់ឲ្យការខំប្រឹងរបស់កីឡាករខ្លាចយកប្រយោជន៍ទី5ព្រីនេះខ្វាយណោរោអាបងប្អូនខៀវឬក៏ក្រហមក្រហមឬខៀវប្រកួតណាឈ្នះអញ្ចឹងខ្លាចឆ្លើយខៀវទៀតបាទខ្ញុំក៏គិតថាខៀវដែរបាទខ្ញុំក៏គិតថាខៀវដែរបាទបាទសរសើរទាំងពីរទី1សរសើរថាហ៊ីមសេរីកាន់តែប្រកែកឡាំបន្ទាប់ពីរៀបការហើយបាទហើយដល់ពេលបង្គោលខៀវអ្វីដែលសរសើរខ្ញុំសរសើរភាពធន់របស់គេនឹងការតស៊ូណា
ល្មមល្មមមិននៅទេបាទចង្គង់របស់សេរីចាក់ចូលពេញពេញយ៉ាងហ្នឹងបាទតាំងពីទឹក3ទឹក4មកបាទចឹងពិតជាគួរឲ្យសរសើរទាំងពីរនេះបើទោះបីជាឈ្នះជាចាញ់គឺជាកីឡាបាទយើងរងចាំការប្រកាសលទ្ធផលជាផ្លូវការកីឡាករបង្គោលក្រហមហឹមសេរីឈ្នះកីឡាករបង្គោលគៀវដោយពិនទូ The win